someone from doing something មានន័យថាបកប្រែ prevent someone from doing something យើងបកប្រែថាហាមណាហាមឃាត់ណាហាមឃាត់នរណាម្នាក់មិនឲ្យធ្វើអីមួយ from doing something ណាយើងមិនមែនប្រែថាហាមនរណាម្នាក់ពីការធ្វើអីមួយទេយើងប្រែថាហាមនរណាម្នាក់មិនឲ្យធ្វើអីមួយអញ្ចឹង prevent someone from doing something មានន័យថាហាមនរណាម្នាក់មិនឲ្យធ្វើអីមួយសួស្តីបងប្អូនប្រិយមិត្តរៀនភាសាអង់គ្លេសបាទថ្ងៃនេះខ្ញុំយកមេរៀនចរន្តបន្តទៀតហើយមកព្រាមបងប្អូនពាក់ព័ន្ធជាមួយនឹង preposition គឺបន្ទាប់ពី preposition មកប្រើចរន្តណាគឺប្រើ verb ing បើយើងត្រូវប្រើ verb គឺយើងត្រូវប្រើ verb ing ហើយបើអត់មាន verb ទេយើងប្រើ noun ណាបងប្អូនបាទអញ្ចឹង preposition បងប្អូនដឹងហើយមានច្រើនណាស់ប្រភេទនៃ preposition ក្នុងភាសាអង់គ្លេសមាន am at in about without និយាយច្រើនប៉ុន្តែជាញឹកញាប់ជារឿយគឺយើងប្រើ am in at in on អីចឹងទៅ under ក៏ជាប្រភេទនៃ preposition ដែរអញ្ចឹងឲ្យតែប្រភេទនៃ preposition ណាបងប្អូន preposition គឺយើងប្រើចរន្តអត់មែនប្រើ verb ធម្មតាបានទេអត់មែនប្រើ verb 1បានទេគឺយើងត្រូវប្រើ verb ចរន្តណាអូខេឥឡូវដើម្បីឲ្យដឹងថាតើការប្រើប្រាស់ preposition ដែលបន្ទាប់ពីការប្រើ preposition គឺត្រូវប្រើចរន្តនោះគឺយើងប្រើក្នុងទម្រង់បែបណាបាទឧទាហរណ៍ថា Are you interested in talking about politics Are you interested in talking about politics ចឹងបងប្អូនឃើញpreposition គឺ in ណាបងប្អូន in ក៏ឲ្យឈ្មោះថាប្រភេទនៃ preposition ហើយបន្ទាប់មកគឺ talking ហ្នឹងគឺគេឲ្យឈ្មោះថាចរន្តគឺ verb ing អញ្ចឹងហេតុអីបានយើងត្រូវប្រើ verb ing ហ្នឹងគឺដោយសារតែវាប្រើបន្ទាប់អំពី preposition in នេះអញ្ចឹង Are you interested in talking about politics មានន័យថាតើអ្នកឯងមានចំណាប់អារម្មណ៍ក្នុងការនិយាយអំពីរឿងនយោបាយទេបាទ Are you interested in talking about politics តើបងឯងមានចំណាប់អារម្មណ៍ក្នុងការជជែកណាជជែកភាសាអំពីរឿងនយោបាយទេអូខេអញ្ចឹងទី1សង្ឃឹមតែយល់ទី2 I'm looking forward to working for you I'm looking forward to working for you អញ្ចឹងforward to នេះបងប្អូន forward to នេះគឺ to នេះក៏ឲ្យឈ្មោះថា preposition អញ្ចឹងបន្ទាប់ពី to ហេតុអីបានយើងត្រូវប្រើ verb ing ដោយសារអានេះជា clear របស់គេ forward to ហ្មង forward to ហ្នឹងគឺប្រភេទរបស់វាជា preposition អញ្ចឹង verb កន្លែងនេះគឺត្រូវប្រើ verb ing អត់មែន forward to work អីទៀតទេបងប្អូនត្រូវចំណាំថានេះជា preposition ហើយ working ហ្នឹងគឺដើរតួជាចរន្តអញ្ចឹង forward to verb ing ហ្មងអត់មែន forward to verb 1បានទេណាអត់មែន forward to work forward to like អីទេអត់ទេគឺ forward to working ហ្មងអញ្ចឹង I'm looking forward to working for you ខ្ញុំកំពុងទន្ទឹងរង់ចាំពាក្យ looking forward to ហ្នឹងមានន័យថាទន្ទឹងរង់ចាំធ្វើការឲ្យ you ធ្វើការឲ្យបងឯងណាI'm looking forward to working for you ខ្ញុំកំពុងរង់ចាំធ្វើការឲ្យបងឯងណាមួយទៀត I'm not good at learning languages អូខេខ្ញុំភ្លេចដាក់ពណ៌ហមឲ្យណា I'm not good at learning languages អញ្ចឹងបងប្អូនឃើញ preposition គឺ at ហើយ learning ហ្នឹងគឺឲ្យឈ្មោះថាចរន្តអញ្ចឹង I'm not good at learning languages មានន័យថាខ្ញុំមិនពូកែ good ហ្នឹងគឺល្អឬក៏យើងប្រែថាពូកែអូខ្ញុំមិនសូវពូកែទេអារឿងរៀនភាសាខ្សោយហ្មងរៀនចាប់អត់សូវបានតែទៅរៀនគណិតវិទ្យាពូកែខាងគណិតវិញទៅរៀនគីមីពូកែខាងគីមីតារឿងរៀនភាសាបរទេសមួយគឺខ្ញុំខ្សោយហ្មងអញ្ចឹង at ដូចខ្ញុំបញ្ជាក់ចឹង at preposition learning នេះក៏ឲ្យឈ្មោះថាចរន្តណា I'm not good at learning languages មួយទៀត he ran 5 miles
without stopping he ran 5 miles without stopping មានន័យថាគាត់នឹងបានរត់អស់រយៈ5ម៉ៃដោយគ្មានឈប់ឈរសោះ without stopping អញ្ចឹង without គេឲ្យឈ្មោះថា preposition ដែរហើយ stopping គឺជា verb ing ណា verb ជារ៉ាត់ណាអញ្ចឹងហើយបានយើង double p ដូចខ្ញុំធ្លាប់បរៀនបងប្អូនអញ្ចឹងកាលណាមានព្យញ្ជនៈស្រៈព្យញ្ជនៈអញ្ចឹងគេ double ព្យញ្ជនៈខាងចុងឲ្យបានខ្លាយទៅជាព្យញ្ជនៈ2អញ្ចឹង ran ហ្នឹងគឺមកពាក្យ run ណា run ណាបងប្អូនមានន័យរត់គាត់នឹងរត់បាន5ម៉ៃអត់គ្មានឈប់រត់ទៅរហូតគាត់ប្រកែអញ្ចឹងសង្ឃឹមថាបងប្អូនយល់អំពីរបៀបក្នុងការប្រើប្រាស់ preposition ហើយ plus ជា run ណាហើយមិនមែនមានត្រឹមតែប្រភេទនៃ preposition plus ជា run តែប៉ុណ្្នឹងទេបងប្អូនអាចទៅរៀនស្វែងយល់អំពីប្រភេទនៃពួក preposition ច្រើនទៀតហើយរៀនយកមកធ្វើទៅអត់មានអីដែលថាមិនល្អទេណាបងប្អូនហើយសង្ឃឹមថាបងប្អូនយកទៅបំបែកកាត់ហើយ clear ទាំងអស់នេះ preposition plus gerund ទាំងអស់នេះបងប្អូនមិនមែនប្រើតែប្រយោគប៉ុណ្ណឹងគ្រប់ថិនទាំង12គ្រប់ការទាំង12បងប្អូនអាចប្រើបានអូខេបងប្អូនងាកមកខាងនេះម្ដងណាខាងនេះគឺខ្ញុំយកពាក្យ prevent មកប្រៀនបងប្អូនអញ្ចឹង form of verb prevent someone ឬក៏ somebody ណាបងប្អូន prevent someone from doing something មានន័យថាបកប្រែ prevent someone from doing something យើងបកប្រែថាហាមណាហាមឃាត់ណាហាមឃាត់នរណាម្នាក់មិនឲ្យធ្វើអីមួយ from doing something ណាយើងមិនមែនប្រែថាហាមនរណាម្នាក់ពីការធ្វើអីមួយទេយើងប្រែថាហាមនរណាម្នាក់មិនឲ្យធ្វើអីមួយអញ្ចឹង prevent someone from doing something មានន័យថាហាមនរណាម្នាក់មិនឲ្យធ្វើអីមួយតោះហ្នឹងបងប្អូនឧទាហរណ៍ថាម៉េច you can't prevent him from speaking his mind you can't prevent him from speaking his mind មានន័យថាអ្នកឯងអត់អាចហាមឃាត់គាត់មិនឲ្យគេទេ from doing មិនឲ្យនិយាយរឿងក្នុងចិត្តគាត់បានទេណាអ្នកឯងមិនអាចហាម5គាត់មិនឲ្យនិយាយរឿងក្នុងចិត្តរបស់គាត់បានទេ you can't prevent him from speaking his mind តោះណាបងប្អូនអញ្ចឹងតម្រងរបស់វាគឺឃើញ prevent ហើយ someone ហ្នឹងគឺ him នេះហើយ from doing គឺ speaking នេះបងប្អូន from doing speaking his mind តោះណាអញ្ចឹងមិនអាចហាមគាត់នឹងមិនឲ្យនិយាយរឿងក្នុងចិត្តរបស់គាត់បានទេហើយមួយទៀត we can't never prevent that from coming ណា we can never prevent that from coming ចឹងបងប្អូនកាលណាប្រើពាក្យ can never មានន័យថាដាច់ខាតហ្មងគឺមានន័យថាយើងអត់អាចណាអត់អាចហាមឃាត់នៅសេចក្តីស្លាប់ហ្នឹងមិនឲ្យកើតឡើងបានដាច់ខាតអត់មានណាហាមបានទេមិនចឹងសំបីពុទ្ធព្រះអង្គត្រាស់ដឹងរឿងច្បាប់ធម្មជាតិរឿងទាំងអស់ដែលមានក្នុងលោកទាំងអស់នៅពុទ្ធរកឃើញប៉ុណ្ណឹងនៅពុទ្ធបរិនិព្វានដែរហើយគេអាចផលិតយានអវកាសហោះទៅលើដល់ឋានប្រច័ណ្ឌដល់ភពអង្គាដល់ភពពហោះភពសុខក៏នៅតែចុងក្រោយនៅតែអតិភិសោនៅតែស្លាប់បងប្អូនអញ្ចឹង we can never prevent that from coming យើងអត់អាចហាមសេចក្តីស្លាប់មិនឲ្យកើតមានបានទេបាទមួយទៀតណាបងប្អូន the rain prevented us from completing work ណា the rain prevented us from completing work មានន័យថាម៉េចបងប្អូនបាទមានន័យថាភ្លៀងធ្លាក់ហ្នឹងណាហាម5យើងឬក៏ហាមឃាត់យើង prevented us ហាមឃាត់យើងហ្នឹងមិនឲ្យបំពេញការងារបានរួចរាល់សោះណែឃើញទេអញ្ចឹង the rain prevented us from completing work អូខេអញ្ចឹងបើមាន clear ណាដែលបងប្អូនអត់ទាន់បងប្អូន comment ពីខាងក្រោមវីដេអូមកខ្ញុំនឹងព្យាយាមចែករំលែកសម្រាប់អ្នកសិក្សានៅភាសាអង់គ្លេសបាទអូខេអញ្ចឹងចំណុចក្នុងការសិក្សានៅ Gerund មាន2ចំណុចធំគឺពាក់ព័ន្ធជាមួយនឹង preposition plus Gerund ហើយមួយទៀត prevent plus from doing something បាទ
ok សង្ឃឹមថាវីដេអូនេះបានជាប្រយោជន៍សម្រាប់អ្នករៀននៅភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបាទ